នេះគឺជារថយន្ត GTR R35 Spec ដ៏កម្រមួយដែលកំពុងតែដាក់លក់ក្នុងទីផ្សារ Nissan GTR VVIP គឺជា GTR ដំបូងគេបង្អស់ក៏ដូចជាតែមួយគត់ដែលត្រូវបានផលិតយ៉ាងយកចិត្តទុកដាក់ពី Nissan ដែលអាចឲ្យម្ចាស់រថយន្តធ្វើការជ្រើសរើសនៅពណ៌ខាងក្នុង12ជម្រើសតាមចិត្តរបស់ម្ចាស់រថយន្តបានសម្រាប់ Spec ដ៏កម្រនេះគឺមានតែ2រថយន្តតែប៉ុណ្ណោះដែលមាននៅលើលោកយ៉ាងនេះពណ៌សនិងពណ៌ខ្មៅលក្ខណៈពិសេសរបស់រថយន្ត Nissan GTR VVIP ផ្នែកខាងក្រៅពណ៌ដ៏កម្រ QAG Ultimate Opal White សរគុចខ្ចងដែលមានតែ R35 25គ្រឿងតែប៉ុណ្ណោះដែលមាននៅពណ៌មួយនេះ Logo GTR នៅខាងមុខនិងសងខាងផ្ទររថយន្តបណ្ណាខាងមុខត្រូវបានស្រោបជាមួយមាស24 karat spoiler ខាងក្រោយផលិតពី Carbon Fiber ក្រើមផ្នែកខាងក្នុង Logo GTR នៅលើចង្កូតគឺត្រូវបានផលិតតាមបែបសិល្បៈជប៉ុនការប្រើប្រាស់ជ័រឈើមកលាបពណ៌រួចរោយកំទេចមាសឬក៏ប្រាក់នៅពីលើដោយវិចិត្រករ Kubota ស្បែកខាងក្នុងត្រូវបានដេរដោយដៃនៅអាលឺម៉ង់ប្រព័ន្ធសំឡេងត្រូវបានរចនាដោយពិសេសពី Boss ជាមួយនឹងស៊ុមផលិតពី Carbon Fiber និងសំណាញ់ដែលមានពណ៌មាសក្រៅពីនេះវាបានបំពាក់មកជាមួយនឹងម៉ាស៊ីន 3.8 លីត្រក៏ដូចជាយ៉ាន Forge Aluminium របស់ Ray ដែលមានពណ៌ Hyper Titanium និងស៊ីម៉ាំង Titanium របស់ V-Spec សម្រាប់រថយន្ត GTR R35 VVIP ការដែលវាចេញដំបូងតម្លៃរោងចក្ររបស់វាគឺប្រហែលនឹង $220,000ដែលតម្លៃនេះប្រហាក់ប្រហែលនឹង Lamborghini Gallardo ក៏ដូចជា Ferrari 458ផងដែរ